យន្តការព័ត៌មានតាក់ទងនឹងការអភិវឌ្ឍនៃហេដ្ឋារចនាសម្ព័ន្ធសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋនៅខាងខេត្តកំពង់ធំតេជគជនគឺរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចផ្ដល់ជូននៅស្ពានថ្មមួយកន្លែងឆ្លងកាត់ស្ទឹងសែនជូនដល់ប្រជាពលរដ្ឋដែលជាអ្នករស់នៅក្នុងស្រុកប្រាសាទសំបូរខេត្តកំពង់ធំសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្រេចជាគោលការណ៍គម្រោងសាងសង់ស្ពានថ្មមួយប្រវែង130ម៉ែត្រឆ្លងកាត់ស្ទឹងសែនជូនប្រជាពលរដ្ឋនៅឃុំឈូកនិងស្រាងនៅក្នុងស្រុកប្រាសាទសំបូរខេត្តកំពង់ធំលោកជំទាវបណ្ឌិតជាសេរីទេសាភិបាលធនាគារជាតិនៃកម្ពុជានៅក្នុងពិធីចែកអំណោយជូនប្រជាពលរដ្ឋខ្វះខាតនិងចាស់ជរាចំនួន300គ្រួសាររស់នៅក្នុងស្រុកប្រាសាទសំបូរដែលប្រារព្ធធ្វើនៅបរិវេណសាលាស្រុកប្រាសាទសំបូរនៅថ្ងៃទី9ខែសីហាឆ្នាំ2024លោកជំទាវបណ្ឌិតបានប្រកាសឲ្យដឹងជាផ្លូវការថាស្ពានថ្មថ្មីដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានសម្រេចផ្ដល់ជូននៅក្នុងឃុំឈូកនិងឃុំស្រាងនៅស្រុកប្រាសាទសំបូរខេត្តកំពង់ធំនេះគឺជាដំណឹងល្អសម្រាប់ប្រជាពលរដ្ឋដែលទន្ទឹងរង់ចាំជាយូរណាស់មកហើយលោកជំទាវបណ្ឌិតបានបញ្ជាក់ថាស្ពានដែលសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតផ្ដល់ជូនប្រជាពលរដ្ឋនេះគឺមានតម្លៃធំធេងនិងផ្ដល់ផលប្រយោជន៍មិនអាចកាត់ថ្លៃបានឡើយសម្រាប់ប្រជាពលរដ្ឋរស់នៅក្នុងតំបន់ខាងលើដើម្បីបង្កនូវភាពងាយស្រួលក្នុងការធ្វើដំណើរការដឹកជញ្ជូនកសិផលផ្សេងៗនិងសិស្សានុសិស្សធ្វើដំណើរទៅសាលារៀនជាដើមដោយលែងជួបការលំបាកត្រូវជិះទូកឆ្លងទៅរៀនដូចមុនទៀតហើយនេះបញ្ជាក់ឲ្យឃើញថារាជរដ្ឋាភិបាលក្រោមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្ដេចធិបតីហ៊ុនម៉ាណែតតែងតែមានការយកចិត្តទុកដាក់ខ្ពស់អំពីការលំបាករបស់ប្រជាជនមិនថានៅតំបន់ណាឡើយក្នុងឱកាសនោះដែរលោកជំទាវបណ្ឌិតជាសេរីបានអំពាវនាវដល់ប្រជាពលរដ្ឋក៏ដូចជាអាជ្ញាធរមូលដ្ឋានឲ្យបង្កើនការប្រុងប្រយ័ត្នខ្ពស់ចំពោះស្ថានភាពទឹកជំនន់ព្រោះរដូវវស្សាឆ្នាំនេះទឹកធំជាបណ្ដាឆ្នាំមុនៗដើម្បីបញ្ជាឲ្យបានទាន់ពេលវេលាចំពោះហានិភ័យដែលអាចកើតមានជាយថាហេតុពិសេសសុវត្ថិភាពប្រជាពលរដ្ឋនិងកុមារតូចៗសម្រាប់បញ្ហាសុខភាពវិញប្រសិនប្រជាពលរដ្ឋដែលមានបញ្ហាជំងឺភ្នែកត្រចៀកច្រមុះប្រញាប់ទៅពិនិត្យនិងព្យាបាលឲ្យបានរួចរាល់ពីគ្រូពេទ្យជំនាញមកពីប្រទេសអូស្ត្រាលីនៅភ្នំពេញក្នុងនោះរាល់ការចំណាយនានានិងការស្នាក់នៅជាបន្ទុកផ្ទាល់របស់ក្រុមការងារស្ម័គ្រចិត្តនៃធនាគារជាតិនៃកម្ពុជាជាអ្នកដោះស្រាយជូនសូមបញ្ជាក់ថាក្នុងឱកាសនោះដែរលោកជំទាវបណ្ឌិតបានផ្ដល់អំណោយជូនប្រជាពលរដ្ឋ300គ្រួសារក្នុងមួយគ្រួសារទទួលបានគ្រឿងឧបភោគបរិភោគនិងថវិកាមួយចំនួន